ឯងទៅធ្វើអញខឹងលុយណាអាសងទេអញប្រាប់ឯង ជុំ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  ដែលមិនកាត់អីក៏គប់មិញ មានណាមានណាមានអីទេ អមឯងនឹងឡានទិញមកហ្មងអត់ហើយខ្ញុំជពាក់អមឯងហ្មងទីអត់លុយសងខ្ញុំវិញ អត់អីទេក្មួយបើក្មួយអញ្ជើញណាអញ្ជើញអញ្ជើញ សាំបលឹមឡើងមួយមួយមកឈរទាលុយខ្ញុំស្អីទូ ATM ហើយចុះបើកន្ទួមកថោកអីជពាក់លុយអ៊ំសងអ៊ំមិនទី ហេឡូហេនៅចាំអីទៀតខ្ញុំខ្ចី4លានហ្នឹងកាខ្ញុំឲ្យមួយថ្ងៃ40ម៉ឺនហេអីនៅកាបជ្រូកឲ្យស្អុយអាចធ្វើអីចំណេញបានប៉ុន្មានអត់អីការថ្លៃដែរហើយត្រូវការតែ4លានតែខ្ញុំត្រូវការតែ4លានទេអត់អីបើចឹងយល់ហ៎បងហើយបើនៅខ្ចីលុយគេអង្ការទៀតហើយលុយខ្ញុំ2000ការសងបងម៉ែខ្ញុំអមទៀតលុយក៏ទៅពួកនេះសាំហ្មងមនុស្សពួកខ្ចីលុយគេនេះហើយចុះពួកឯងព្រឹកទៀលុយគាត់ម៉េះបើគាត់ពុកខ្ចីលុយឯងទៅ ជួនេះនិយាយពួកពួកម៉ែផ្លោ កុំមាត់ជជាអ៊ំ អាហៀបៅក៏អញ្ចឹងទៀតអត់មើលពួកឯងបើវាជពាក់អត់ទាន់សងផងណានៅឲ្យខ្ចីលុយទៀត ដែរយកលុយក្រៅបលានហើយចាំយកបាច់ឲ្យ3លានទៀតបាទចឹងយក10កាយទេណាបងមានលុយអីជួយសងខ្ញុំខ្លះបងតែដើមក៏បានដែរមិនបាច់កែហើយជួយឲ្យទៅប៉ែបតែគេមានលុយគេសងតែបែរទេបងបាទចឹងជុំទៅកាប់តែឈុកលក់វិញណាបាទ អោនហើយមុំសងអីខ្លះនៅអា ហើយចុះមីឯងក៏សាំដែរតែគេមានលុយគេសង ហើយចុះលុយហ្នឹង អេលុយខ្ញុំទុកប្រើកែ បងអាហ្នឹងជពាក់លុយបើឯងហ្មង20លានខ្ញុំ30លាន ហើយចុះឯងទាំងដើមទាំងការមកផ្លោក 12លានហើយចុះឯង ឯង15លាន អាសណាថ្ងៃហ្នឹងបត់សងលុយពូពូផុសរូបណាអេបើបែងផុសរូបខ្ញុំប្តឹងព្រោះខ្ញុំជិះលុយបែងមានកិច្ចសន្យាទេ ហើយចុះអ៊ំ អ៊ំឯងក៏អត់ដែរចូលយ៉ាឲ្យមើល high show ហើយជពាក់គេជុំទឹះបងបែងចង់តាណាឯងទៅស៊ីស៊ុបឯងទៅដែរចុះទៅអេអត់ឲ្យទៅស្រីអញហាយហើយយកពួកឯងទៅមិនចឹងខ្ញុំក៏ឲ្យបែងទៅដែរបែងមានលុយឲ្យអត់សងមិនអញប្រាប់ថាអញសងតែអត់ដឹងថាសងពេលណាឯងយល់ទេអញជពាក់តែឯងអញជពាក់គេគ្រប់គ្នាហ្នឹងចូលយ៉ាឲ្យមើលសម្ដីអ្នកជពាក់ពួកឯងកំសាំឯងទៅធ្វើអញខឹងលុយណាអាសងទេអញប្រាប់ឯង ជុំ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  ដែលមិនកាត់អីក៏គប់មិញ មានណាមានណាមានអីទេ អមឯងនឹងឡានទិញមកហ្មងអត់ហើយខ្ញុំជពាក់អមឯងហ្មងទីអត់លុយសងខ្ញុំវិញ អត់អីទេក្មួយបើក្មួយអញ្ជើញណាអញ្ជើញអញ្ជើញ សាំបលឹមឡើងមួយមួយមកឈរទាលុយខ្ញុំស្អីទូ ATM ហើយចុះបើកន្ទួមកថោកអីជពាក់លុយអ៊ំសងអ៊ំមិនទី ឥឡូវអមឯងស្ដាប់ខ្ញុំខ្ញុំនឹងសងប៉ុន្តែអត់ដឹងថាសងពេលណាទេព្រោះឯងខ្ញុំមានលុយរហូតខ្ញុំសងហ្មង ហើយចុះមកឯងមានលុយសងឯងឯងងាប់បាត់ទេចុះ ងាប់បាត់អត់សងហ៎ហើយស្អីគេនឹងអ៊ំ ដុំមក ដុំថ្មឲ្យដុំអិតណា អើដុំអិតហ្នឹងទូគប់ឆ្កែ ទូគប់ឆ្កែនិងគប់ឆ្កែកុំគប់ឡានខ្ញុំអូយើងគួរធ្វើអីម្យ៉ាងឯងបើយើងប្តឹងក៏អត់ឈ្នះវាដែរព្រោះយើងឲ្យលុយវាខ្ចីនោះអត់មានក្រដាសស្នាមទេ ចុះលោកគិតម៉េចហ៎ឯងមានលុយតិចតួចខំបីពីមាត់ផ្្លាត់ពីពងឲ្យវាខ្ចីឥឡូវវាអត់សងធ្វើម៉េចចុះ យ៉ាប់មានលុយឲ្យគេខ្ចីហើយមកឆ្លោះនឹងលុយខ្លួនឯងទៀត លុយឯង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  អូអូអីអូកូនខ្ចីលុយតែ2លានទិញជីបាយស្រូវអត់ឲ្យតើឲ្យអាសនអ្នកដតីគេខ្ចីនោះឡើង10លានដូចឲ្យគេបោកចឹង អូឃើញគេមានឡានបានឲ្យគេខ្ចីហ្នឹងអាណាដឹងថាវាជពាក់គេច្រើន អូឲ្យឃើញគេមានឡានហ្នឹងឲ្យគិតថាគេហ្នឹងមានលុយច្រើនចុះ អើ ហើយចុះបើឯងអត់ឡានឯងអត់លុយទៀតខ្ញុំអត់ឡានតែខ្ញុំអត់ជពាក់គេឯងអត់ជពាក់គេតែឯងមកជពាក់ឯងអូយចឹងតើបើអសតបោកបានហើយចុះឯងនិយាយដាក់ឲ្យអីចឹងហើយចុះបើគាត់អញ្ចឹងមែនមានលុយចេះចាយយកទៅឲ្យគេចាយមកអើយអើហើយចុះបើផ្លន់ចូលគិតមកជើអូណាកូនឯងយកបាយមកអត់អត់បើចឹងជូនអូទៅហាងបាយបាទបងនេះពងញ៉ាំកាទៀវឥឡូវបើឲ្យប្អូនខ្ចី10លានទៀតមកចាញ់មកឲ្យការបងឯងមួយថ្ងៃ1លានគិតតអានេះមិនដឹងទៅវាន់កមកអាណាទៀតលុយឯងអត់គិតសងហើយអាតកែជ្រូងដឹងមិនទៅបាទបាទអឺដែរអូនកាទៀវពិសេសណាមួយចាន20000ណាអឺដឹងឲ្យសាច់ដប់មួយចាន20000ជុំយ៉ាមើលបច្រាស់កាទៀវសោះមួយចាន20000ពូមីសោះជាមួយពូខ្ញុំមួយដែរខ្ញុំមួយដែរមកខ្ញុំមួយដែរពូខ្ញុំមួយដែរមកពូអឺហើយចាប់ដល់យើងមានតានីបេះហៅមីស្រស់ទៅក្តៅឈឺចាប់មកចាប់បំណុលស៊ីមីក៏បំណុលស៊ីកាទៀវមកតាហូបកាទៀវឯងគ្មានសមត្ថភាពស៊ីទេបើអត់សមត្ថភាពហូបកាទៀវហូបមីអ៊ំអូនមានលុយអត់កូនអត់អែមនេះមានលុយទេចាំនេះមានលុយអត់អត់ដាក់មកហងឪអាចៅមីមចានបានមីមចាន1000តាមានអាថោកយ៉ាងហ្នឹងអត់មានតាបាយមួយអំបិលមួយចាន500អើយកហ្នឹងមកចឹងអឺស្ដាយបើដឹងចឹងហៅបាយមួយអំបិលបាត់មួយចាន500ហើយចុះអ៊ំឈឺអីអ៊ំអញឈឺជំងឺនឹកលុយអញអ៊ំម៉ែអ៊ំឆោតនោះឆោតតាគេមិនលុយគេសងហើយចេញខ្ញុំតោសិនហើយហៅឡូអូប្អូនចង់ឲ្យឆក់លុយបង20លានសិនហើយចាំប្អូនឲ្យការមួយថ្ងៃ2លានអេណាខ្ចីឲ្យអត់សងមិនអីបងបាទអរគុណបងបាទមួយដាប់ដឹងតែមួយអាបៅផកបើថាប្រសងលុយនឹងអូសឡានឥឡូវបងឯងចងការខ្ញុំ30លានសិនមកបងតែ3ថ្ងៃខ្ញុំសងវិញហើយខ្ញុំឡើងទៅយកពេកបើអត់គ្រប់បែងទៅខ្ចីបណ្ណាបើគ្រប់ឲ្យខ្ញុំសិនមកបាងាប់ទៅខ្ចីលុយអាដាទៀតអីលុយឯងថាខ្ចីតែ10ថ្ងៃឥឡូវឡើងមួយខែអត់ទាន់សងផងអូបងអូបានយកអូយ៉ានេះអូសឡានដែរណាអូបើគេអូសឡានយើងមិនទៅអូសផ្ទះអូផ្ទះក្បែរស្អីបើគេអូសឡានអូមរួចផងហ្នឹងហើយអូផ្ទះហើយបងធ្វើអីឡានមានតែមួយហ្នឹងព្រោះអូគ្នាបាននេះតាលុយយកមួយចង់អស់បានហើយនេះថ្ងៃនេះអានឹងនៅផ្ទះវ៉ៃអូបងឯងយូរឯងអឺមកសាវីវអូគេដេញគប់ឯងងាប់អើលោកងាប់អើលោកបាទងាប់